បាទសូមគោរពនឹងជម្រាបសួរត្រង់ពងម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គមយូធូបជាទីមេត្រីបាទនៅក្នុងវេលាខណៈនេះដែរឆ្មាលយុនអត្តបទព្រមមានថ្មីមេត្រីហើយដែលមានចំណងជើងថាបាទថាមែនមែនក្រោយផ្ទុះរឿងកញ្ញាដេនីខ្វាន់ត្រូវបានសន្តានគារមួយកន្លែងលួចបង្កប់កាមេរ៉ានោះស្រាប់តែលោកឧត្តមសេនីយ៍ទីចម្រើនកុសលចេញមុខដាក់ចំចំបែបនេះថា ជឿជាក់បាទប្រិមិត្តបងប្អូនជាច្រើនបាទបានជ្រាបច្បាស់រួចមកហើយថាកាលពីពេលថ្មីថ្មីនេះបានផ្ទុះរឿងដ៏គួរឲ្យកក្រើកខ្លាំងនៅលើបណ្ដាញសង្គមវេសប៊ុកបន្ទាប់ពីតារាវេសប៊ុកនៅនាងដេនីខ្វាន់បានបង្ហោះរឿងរ៉ាវនៅក្នុងស្ថានភាពមួយដែលមានឈ្មោះថាសមុទ្រមាសបាទហើយនួយបង្កប់កាមេរ៉ាក្នុងបន្ទប់របស់ភ្ញៀវដែលចូលស្នាក់នៅស្ថានភាពមួយនេះមានទីតាំងស្ថិតនៅក្នុងខេត្តប្រសិញ្ញនុ ដែលឡែកងារមកវេសប៊ុករបស់ឧត្តមសេនីយ៍ទីចម្រើនកុសលបានបង្ហោះសារបែបនេះថានេះជាចេតនាបាទថតយករាល់សកម្មភាពអក្រាតកាយនិងសកម្មភាពរួមដំណេករបស់គូសង្សារបើឬប្តីប្រពន្ធដែលទៅស្នាក់នៅក្នុងបន្ទប់ទាំងអស់នេះដើម្បីយកទៅធ្វើអាជីវកម្មម្ចាស់សន្តាគារមិនអាចកិច្ចផុតពីច្បាប់បានទេ បានចង់សម្រាប់អត្ថបទព្រមមានតេតតងទៅនឹងអត្ថបទខាងលើនេះក៏មានតែប៉ុណ្្នឹងជាចុងក្រោយក៏សូមអរគុណសម្រាប់ការតាមដានស្ដាប់ព័ត៌មានបាទតាំងពីដើមរហូតមកដល់ចប់ខ្ញុំបាទសូមអរគុណនិងសូមគោរព